សរសើរក្រោយឃើញឈុតតំណាងជាតិដែលហងម៉ានីតាត្រៀមយកទៅបង្ហាញលើឆាកអន្តរជាតិស្របពេលជិតដល់ថ្ងៃចេញទៅប្រកួតលើឆាកអន្តរជាតិបវរកញ្ញាហងម៉ានីតាដែលជាម្ចាស់មកុដ Miss Universe Cambodia 2022បច្ចុប្បន្នកំពុងហ្វឹកហាត់ពង្រឹងសមត្ថភាពដើម្បីត្រៀមខ្លួនតំណាងកម្ពុជាចូលរួមប្រកួតលើឆាកអន្តរជាតិ Miss Universe 2022លើកទី71នៅសហរដ្ឋអាមេរិកនៅលើផេកផ្លូវការរបស់ Miss Universe Cambodia កាលពីថ្មីៗនេះក៏បានបង្ហោះការជូនដំណឹងដល់អ្នកគាំទ្រនិងអ្នកនិយមតាមដានវិស័យបវរកញ្ញានៅកម្ពុជាថាបវរកញ្ញាហងម៉ានីតានឹងធ្វើដំណើរហោះទៅសហរដ្ឋអាមេរិកដើម្បីចូលរួមប្រកួត Miss Universe 2022នៅថ្ងៃទី27ខែធ្នូឆ្នាំ2022ខាងមុខនេះហើយការប្រកួត Miss Universe 2022លើកទី71នេះនឹងរៀបចំធ្វើឡើងនៅ New Orleans រដ្ឋ Louisiana សហរដ្ឋអាមេរិកនាថ្ងៃទី14ខែមករាឆ្នាំ2023យ៉ាងណាមិញទន្ទឹមគ្នាដែលបវរកញ្ញាតំណាងកម្ពុជាហងម៉ានីតាបាននឹងកំពុងត្រៀមខ្លួនក្នុងការចេញដំណើរនេះដែរស្រាប់តែនៅលើផេកផ្លូវការរបស់ស្ថាប័ន Miss Universe Cambodia មុននេះបានទម្លាយនៅឈុតតំណាងជាតិដែលបវរកញ្ញាហងម៉ានីតាត្រៀមយកទៅប្រកួតលើឆាកអន្តរជាតិ Miss Universe នាពេលឆាប់ៗនេះចំពោះឈុតតំណាងជាតិដែលឆ្នៃឡើងដោយប្រណិតនិងស្រស់បំព្រងបង្កប់អត្ថន័យដ៏ល្អអស្ចារ្យនេះមានឈ្មោះថារុក្ខទេពធីតាប្រភពបានបញ្ជាក់ថារុក្ខទេពធីតាជាឈុតឆ្នៃបែបសហសម័យរួមបញ្ចូលសិល្បៈបុរេប្រវត្តិសាស្ត្រនគរភ្នំនិងអង្គរបានដកស្រង់តាមរឿងនិទានក្នុងព្រះពុទ្ធសាសនាដែលសាច់រឿងនោះបានអប់រំមនុស្សឲ្យចេះទប់នៅកំហឹងរបស់ខ្លួនចេះស្រឡាញ់ជីវិតសត្វមនុស្សនិងធម្មជាតិចេះចែករំលែកសេចក្តីសុខនិងមិនបៀតបៀនបំផ្លាញជីវិតអ្នកដទៃចេះរស់នៅដោយសន្តិភាពក្នុងការកើតមកមានជីវិតរួមលោកតែមួយរុក្ខជាតិនិងដើមឈើជាចំណែកមួយនៃជីវិតលើផែនដីសូមជួយថែរក្សាដែលឃើញការបង្ហាញឈុតតំណាងជាតិយ៉ាងមានអត្ថន័យជ្រាលជ្រៅនេះក៏មានការបញ្ចេញទស្សនៈពីអ្នកគាំទ្រថាឈុតនេះចេញមកឡើងប្រណិតស្រស់បំព្រងមិនច្រំដែលបុរាណក៏មិនចោលសម័យក៏មិនភ្លេចឈុតតំណាងជាតិស្អាតបានបង្ហាញនៅវប្បធម៌ខ្មែរបវរកញ្ញាហងម៉ានីតាក្រងពិតជាស័ក្តិសមនឹងរូបរាងកាយរបស់គាត់ណាស់ងាយស្រួលក្នុងការបង្ហាញមិនបង្កជាភាពលំបាកពេលទៅលើឆាកអន្តរជាតិសូមឲ្យប្រជាជនខ្មែរជួយគាំទ្រដល់រូបគាត់ផងដើម្បីជាកម្លាំងចិត្ត